ការសិក្សាថ្មីមួយបានឲ្យដឹងថាការវះកាត់ដើម្បីបន្ថយការធាត់លោះពោះហួសកម្រិតអាចជួយព្យាបាលជំងឺទឹកនោមផ្អែមបានយោងតាមអ្នកស្រាវជ្រាវអូស្ត្រាលីហើយដែលទីភ្នាក់ងារព័ត៌មាន AP និង AFP ផ្សាយពីថ្ងៃទី23ខែមករាឆ្នាំ2008បានឲ្យដឹងថាអ្នកជំងឺដែលត្រូវវះដើម្បីកាត់បន្ថយទំហំក្រពះនឹងលែងឃើញជំងឺទឹកនោមផ្អែមប្រភេទ2ក្នុងរយៈពេល2ឆ្នាំបន្តមក5ដងតិចជាងអ្នកជំងឺដែលថែរក្សាព្យាបាលជំងឺទឹកនោមផ្អែមតាមបែបធម្មតាអ្នកជំងឺដែលបានត្រូវគេវះកាត់ហើយនោះភាគច្រើនគឺអាចឈប់ប្រើថ្នាំជំងឺទឹកនោមផ្អែមតទៅទៀតហើយការធ្វើតេស្តឈាមក៏មានឃើញលទ្ធផលធម្មតាអ្នកនិពន្ធនាំមុខនឹងជាអ្នកដឹកនាំការសិក្សានោះគឺលោកវេជ្ជបណ្ឌិត John Dixon នៅមហាវិទ្យាល័យវេជ្ជសាស្ត្រនៃសាកលវិទ្យាល័យ Monash ក្រុង Melbourne ប្រទេសអូស្ត្រាលីបានមានប្រសាសន៍ថានេះជាវិធីដ៏ល្អបំផុតក្នុងការព្យាបាលរោគទឹកនោមផ្អែមនាពេលបច្ចុប្បន្នហើយគ្រោះថ្នាក់ពីការព្យាបាលនោះវិញក៏មានតិចតួចណាស់អ្នកជំងឺត្រូវវះក្រពះដោយដាក់កងផ្ជិតកក្រពះផ្នែកខាងលើនេះជាវិធីមួយដែលគេនិយមនៅប្រទេសអូស្ត្រាលីជាងនៅសហរដ្ឋអាមេរិកលោកវេជ្ជបណ្ឌិត David Cumming នៃសាកលវិទ្យាល័យ Washington ក្រុង Seattle មានប្រសាសន៍ថាវិធីហៅថា gastric bypass ឬការវះកាត់បង្វៀនក្រពះមានប្រសិទ្ធភាពច្រើនប្រឆាំងនឹងជំងឺទឹកនោមផ្អែមនឹងអាចធ្វើឲ្យអ្នកជំងឺស្រន់ទៅបានក្នុងរយៈពេលមិនប៉ុន្មានថ្ងៃឬមួយខែបន្តមកលោកបន្តថាជាទម្លាប់ប្រពៃណីគឺយើងចាត់ទុកថាជំងឺទឹកនោមផ្អែមជាជំងឺរ៉ាំរ៉ៃជាជំងឺចេះតែរីកធ្ងន់ធ្ងរឡើងក៏ប៉ុន្តែការវះកាត់ទាំងនេះពិតជាតំណាងឲ្យក្តីសង្ឃឹមដ៏ប្រកបនិយមសម្រាប់ព្យាបាលអ្នកជំងឺភាគច្រើនអ្នកឯកទេសផ្នែកជំងឺទឹកនោមផ្អែមដែលបានអានអត្ថបទស្ដីពីការសិក្សានេះបានមានប្រសាសន៍ថាគេត្រូវតែចាត់ទុកការវះកាត់នោះថាមានប្រសិទ្ធភាពសម្រាប់មនុស្សធាត់ដុះពោះមួយចំនួនទៅចុះក៏ប៉ុន្តែត្រូវមានការសិក្សាជាច្រើនបន្ថែមទៀតដើម្បីរកមើលថាតើលទ្ធផលនេះអាចត្រឹមត្រូវបានយូរប៉ុណ្ណាហើយអ្នកជំងឺណាខ្លះដែលអាចជាសះស្បើយតាមវិធីនេះគេត្រូវតែថ្លឹងថ្លែងរវាងប្រតិកម្មរបស់ថ្នាំជំងឺទឹកនោមផ្អែមនឹងផលគ្រោះថ្នាក់យូរអង្វែងបណ្ដាលពីជំងឺទឹកនោមផ្អែមនេះជាទូទៅអ្នកឯកទេសបានឯកភាពថាការវះកាត់ដើម្បីឲ្យស្រកទម្ងន់នឹងមិនអាចផ្ដល់ផលល្អចំពោះអ្នកជំងឺទឹកនោមផ្អែមដែលមិនធាត់ដោះពោះហួសហេតុនោះឡើយចំណែកឯការណែនាំបច្ចុប្បន្នរបស់សហរដ្ឋគឺមិនលើកទឹកចិត្តឲ្យធ្វើការវះកាត់ទៅលើមនុស្សធាត់ដោះពោះហួសហេតុនោះឡើយការសិក្សានេះគឺបានធ្វើឡើងចំពោះអ្នកជំងឺចំនួន55នាក់ហើយអ្នកឯកទេសកំពុងរង់ចាំមើលលទ្ធផលនៃការពិសោធន៍ធំៗដែលកំពុងដំណើរការភាពធាត់ដុះពោះហួសហេតុគឺជាកត្តាសំខាន់នាំដល់គ្រោះថ្នាក់កើតជំងឺទឹកនោមផ្អែមហើយអ្នកស្រាវជ្រាវខំតាមស្វះស្វែងរកយ៉ាងខ្លាំងនៅហេតុផលនៃការតាក់ទងនឹងករណីទាំងពីរគឺភាពធាត់ដុះពោះហួសហេតុនឹងទឹកនោមផ្អែមដែលអត្រាទាំងពីរកាន់តែកើនឡើងព័ត៌មានបន្តថាអ្វីដែលគេបានដឹងនោះគឺខ្លាញ់ច្រើនហួសពេកអាចបង្កឲ្យប្រតិកម្មជាធម្មតារបស់ខ្លួនមនុស្សទៅនឹងអ៊ីនស៊ូលីនលែងមានភាពប្រក្រតីចំណែកអ្នកជំងឺដែលស្រកទម្ងន់កាន់តែច្រើនទំនងជាអាចបាត់ជំងឺទឹកនោមផ្អែមដែរគេបានដឹងថាដើម្បីកាត់បន្ថយជំងឺទឹកនោមផ្អែមគឺត្រូវតែបន្ថយខ្លាញ់ពិសារអាហារមានជាតិសរសៃច្រើនហើយនឹងហាត់ប្រាណនៅសហរដ្ឋអាមេរិកក្នុងការវះកាត់ប្រភេទចងក្រពះគេត្រូវចំណាយប្រាក់ពី $17,000 ដុល្លារទៅ $20,000 ដុល្លារហើយក្នុង1000អ្នកអាចមានស្លាប់អ្នកចំពោះការខ្ជិបក្រពះគឺមាន 2% ស្លាប់ហើយការចំណាយលើការវះកាត់គឺមាន20,000 ទៅ30,000ដុល្លារអាមេរិកនៅសហរដ្ឋអាមេរិកមានធ្វើការវះកាត់អ្នកធាត់ដុះពោះហួសហេតុចំនួន100,000នាក់ក្នុងមួយឆ្នាំ
សមាគមទឹកនោមផ្អែមអាមេរិកមានការយកចិត្តទុកដាក់ចំពោះការសិក្សារកឃើញថ្មីនេះចំណែកលោកវិជ្ជាមន្តត John Booth នៃសាកលវិទ្យាល័យវិទ្យាសាស្ត្រនៅ Chapel Hill នៃរដ្ឋ North Carolina និងជាប្រធានសមាគមដើម្បីវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្របានមានប្រសាសន៍ថាមានទំហំផុសតាងកាន់តែច្រើនឡើងដែលថាការវះកាត់ដើម្បីកែរូបថតពេកអាចជាឧបករណ៍ដ៏មានប្រសិទ្ធភាពមួយក្នុងការគ្រប់គ្រងជំងឺទឹកនោមផ្អែមលោកបន្តថាវានៅត្រង់បញ្ហាប្រសិទ្ធភាពកម្រិតណាវិសាលភាពនៃអ្នកជំងឺអ្វីរយៈពេលប៉ុន្មានហើយចំណាយលុយប៉ុន្មាននោះឯងសំណួរទាំងឡាយនេះមិនទាន់បានត្រូវគេឆ្លើយអស់នៅឡើយទេដោយសារតែមានបងប្អូនជាច្រើនមិនបានឃើញវីដេអូថ្មីពេលដែលខ្ញុំផុសចូលទៅក្នុង YouTube ដូច្នេះសូមបងប្អូនចូលក្នុងក្រុម Telegram របស់យើងដើម្បីឃើញនឹងទទួលបានវីដេអូថ្មីថ្មីវិធីចូលរួមក្រុមគឺសូមចុច link ខាងក្រោមវីដេអូនេះThank you.